ខ្ញុំពិតជាស្ដាយសម្រស់ទឹកធ្លាក់ដ៏ស្រស់ស្អាតមកកន្លែងនេះមែនទែនមើលទៅដូចអាចកោណាស់បងប្អូនឃើញស្អាតអត់បើស្អាតជួយ share វីដេអូនេះម្នាក់មួយដើម្បីឲ្យថ្នាក់ដឹកនាំគាត់បានឃើញបានដឹងដើម្បីអភិវឌ្ឍកន្លែងនេះឡើងវិញដើម្បីឲ្យយើងបានទៅលេងទាំងអស់គ្នាចឹងណានេះគឺជាទឹកធ្លាក់ថ្មដាធំនៅជិតព្រំដែនថៃស្រុកវាវែងខេត្តពោធិ៍សាត់ត្រូវបានគេទុកចោលគ្មានអ្នកទៅលេងគ្មានអ្នកលក់ដោយសារតែផ្លូវហ្នឹងរៀងពិបាកជិះឡានចូលអត់បានសូម្បីតែម៉ូតូហ្នឹងក៏ពិបាកជិះដែរប៉ុន្តែទេសភាពតាមដងផ្លូវវិញគឺមើលទៅគឺស្រស់ស្រាយខ្លាំងមែនទែនហើយពេលទៅដល់ឃើញហើយគឺសែនសំណោះមែនទែនបងប្អូនគឺមានសភាពបែបហ្នឹងឯងតាមផ្លូវដើរទៅកាន់ទឹកធ្លាក់មានដោះស្មៅពីពេញសឹងតែយើងរកផ្លូវដើរអត់បានខ្ញុំស្រឡាញ់សម្រស់ទឹកធ្លាក់នៅថ្មដាធំនេះណាមើលទៅគឺធំមែនទែនពេលទឹកឡើងគឺមានសម្រស់បែបហ្នឹងឯងយើងអាចងូតទឹកបានទេតែពេលទឹកស្រកយើងប្រហែលជាងូតបានហើយស្អាតជាងនឹងទៀតទឹកធ្លាក់នៅនេះគឺមានកម្លាំងខ្លាំងលន់ឬសូរឡើងរណ្ដំមានថ្មធំធំយើងមើលទៅគឺប្លែកភ្នែកមែនទែនបើសិនជាកន្លែងនេះគឺមានរៀបចំបន្ថែមបន្តិចហើយផ្លូវល្អឡានអីអាចជិះចូលបានណាប្រកបជាមានមនុស្សទៅលេងច្រើនហើយហើយសម្រាប់បងប្អូនចង់ទស្សនាសម្រស់ប្រទេសកម្ពុជាទាំងមូលកុំភ្លេចចូលក្នុង YouTube Plasgo អរគុណបាយបាយ